ភាភព វនាភរតា ភាភាវនាភិរតា ភាវនាភិរតា ភាវនាភិរតា ហោតុ ហោតុ យៈ គាឆន្តុ គាឆន្តុ ទេវតា ទេវតា បដិច្ចសមុប្បាទ បដិច្ចសមុប្បាទ ឧបាទានាបច្ចយា ឧបាទានាបច្ចយា ភវោភវបច្ចយា ភវោភវបច្ចយា ជាតជាតបច្ចយា ជាជាតបច្ចយា ចរិយមរណង ចរិយមរណង សោកបរិទេវតុខៈ សោកបរិទេវតុខៈ តោមនោ ទោមនៈ តោមណា តោមណា សបាយាសា សបាយាសា សាបអើយសាំ សាមភវន្តិ វន្តិ សាភវន្តិ អេវមេតសៈ អេវមេតសៈ គេវលាសៈ គេវលាសៈ ទុក្ខខន្តសៈ ណេតុខខន្ធៈសា ទុក្ខខន្ធសៈ ទុក្ខខន្ធសៈ សមុសមុធយោ សមុធយោ ហោតុ ហោ ហោ តេ តេ ហោតិ ហោតេ អវិជ្ជាទ្វេ អវិជ្ជាយៈវេ អវិជ្ជាយៈទ្វេ អវិជ្ជាយៈវេ វៈអសេ វៈអសេ វិរោគ សៈសវិរិយ សវិរិយ សវិរិយ យៈនិរោធា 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 មុននឹងសម្ដែងយកព្រះករុណាអាត្មាភាព មុននឹងសម្ដែងយកព្រះករុណាអាត្មាភាព សូមអធិស្ឋានកាន់ថៃអភ័យទោស សូមអធិស្ឋានកាន់ថៃអភ័យទោស អំពីសំណាក់ញោមញាត អំពីសំណាក់ញោមញាត សាធុសប្បុរសប្រុសស្រី សាធុសប្បុរសប្រុសស្រី ទាំងដែលជាចាស់ ទាំងឡាយ ទាំងឡាយដែលជាចាស់ ទាំងឡាយដែលជាចាស់ ត្រិតត្រិតជាចាស់ ព្រឹកជាចាស់ ជាពូ ជាពហុសោត ជាពហុសោត អឹមសាស្ត្រាចារ្យ សាស្ត្រាចារ្យ បញ្ញវន្ត បញ្ញវន្ត កវិនិពន្ធ កវិញ្ញពុន កវិនិពន្ធ បនកាន់បិណ្ឌឬចុងបិណ្ឌនេះ បនកាន់បិណ្ឌឬបំពេញនេះ បើរៀបរាប់អំពីរឿងរ៉ាវដែលមានមកនោះ បើរៀបរាប់អំពីរឿងរ៉ាវដែលមានមកនោះ គឺវែងឆ្ងាយពេកណាស់ គឺវែងឆ្ងាយពេកណាស់ ចង់កំណត់ជាគោលក្នុងការប្រារព្ធ ចង់កំណត់ជាគោលក្នុងការប្រារព្ធ ពិធីបុណ្យ15ថ្ងៃនេះឡើង ពិធីបុណ្យ15ថ្ងៃនេះឡើង គឺមានឆាពីរាជព្រះបាទអង្គឌួង គឺមានចាស់ពីរាជព្រះបាទអង្គឌួង ធ្វើអមអមដែលធ្វើជាប់ជាប្រពៃណីរហូតមកដល់សប្តាហ៍ថ្ងៃនេះ ដែលធ្វើជាប់ជាប្រពៃណីរហូតមកដល់សប្តាហ៍ថ្ងៃនេះ មង្គលសោតត្រែ មង្គលសុខៈ អេអេវមេសុតាំង អេវមេសុតាំង សូត្រនេះឈ្មោះមង្គលសោត សូត្រនេះឈ្មោះមង្គលសោត គឺខ្ញុំឈ្មោះ គឺ គឺ ខ្ញុំ ខ្ញុំឈ្មោះ ឈ្មោះ អានន្ទ អនន្តៈ អានន្ទ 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 បានស្ដាប់មកហើយយ៉ាងនេះថា បានស្ដាប់មកហើយយ៉ាងនេះថា ដាក់មកហើយយ៉ាងនេះថាយ៉ាត់ចាញ់ទេឯងអត់ស្រួលចាញ់ទេស្រួលតែហេមើលមុខឲ្យហើយមុខឲ្យហើយស្រួលចាញ់ទេបែរមុខមើលមុខយកទៅគេដល់ពីទូរស័ព្ទពេកទៅហើយដល់មកនេះនោះនោះចាញ់ទេគេនេះគេខំរៀនមានសាលានោះហ្នឹងខំចង់រៀននេះទៀតហើយនេះមិនចាញ់ទេអត់ខ្មាស់គេខ្មាស់គេអត់ខ្មាស់គេអត់ខ្មាស់អត់ខំខ្មាស់គ្នាខំរៀនអត់ហ៎ខ្មាស់គេដល់ខំរៀនមកហើយខ្មាស់អត់ខំរៀនខ្មាស់គេនៅផ្ទះគេខំរៀនហើយ